ឡូវបងចាប់ដើមបំពងពុជៀនរបស់គាត់ហើយយើងចាំមើលបងប្អូនគ្នាថាតើគាត់បំពងរបៀបម៉េចបាត់ប្រះបាត់អីបាត់អីថាបើកវិញទេបងបាត់ចាំគាត់បើកមិនអ្នកឯងហត់ចាហត់ពេកអ្នកឯងលក់នៅហងនោះផងមកនេះដាច់ខ្លោចនិយាយចឹងបងលីខ្លួនឯងហែម្សៅមួយពឹសហ្នឹងចាអូចាចាប់ដើមចាក់ប្រេងឆាចូលបន្ថែមបងកងតាំងពីម៉ោងស្មានហ្នឹងរហូតដល់ម៉ោងប៉ុន្មានទៅ3អស់ហ្នឹងអូមួយថ្ងៃអស់ក៏ពឹសប៉ុន្មានគីឡូដែរទៅបាននេះទៅបានគីឡូចាបងកំពុងទៅតែលីទៅចាហ្នឹងហើយឆ្ងាញ់ខ្ញុំកំពុងថាងចង់ហូបអាពូនកងមួយពុះហ្នឹងហ្នឹងអត់មានទីណាយីអត់មានពោតចាហ្នឹងហើយដល់ពេលទៅអស់ចាយើងធ្វើអីផ្លែផ្លែលក់អស់សួរហ្នឹងហើយព្រោះគេជិតញ៉ាំហ្មងពោតទៅចាកំពុងតែមួយអ្នកចង់ហូបពុះហ្នឹងចាហ្នឹងហើយបន្ទាប់ពីខ្លាញ់គាត់ក្តៅມັນគាត់ចាប់ដើមបំពងឡើយនេះខ្លាញ់គាត់នឹងអត់ទាន់ក្តៅល្អទេអញ្ចឹងខ្លាញ់គាត់ដាក់ទៅវាអត់ស្ូវល្អខូចអញ្ចឹងហើយយើងរងចាំបន្តិចទៀតនៅពេលដែរខ្លាញ់គាត់ក្តៅយើងនឹងទស្សនាការបំពងកពុះជៀនទាំងអស់គ្នាហ្នឹងហើយគាត់មានលក់នៅផ្សារគេហៅថាផ្សារអ្នកលឿងខ្ញុំមកចាក់ពុំតែគេចាចាក់ពុំផ្ទះបងបងចេះពណ៌ដឹងណោះស្មានដឹងចាក់ពុំចឹងនៅចាំពុំរត់ទៀតចាអានឹងយើងស្មានដៃយើងត្រូវចាហ្នឹងហើយនេះគាត់ចាក់បែបថ្មីចាយកបងអត់អីខ្ញុំមើលឲ្យស្រួយឆ្អិនរួចមកផ្ទះហ្នឹងគាត់អាចដាក់បាន5ផ្ទះពុជៀននេះគឺគាត់លក់នៅផ្សារអ្នកលឿងតែម្ដងយើងចូលតាមខ្លោងទ្វារមកយើងមកត្រង់មកឃើញគាត់លក់នៅខាងក្នុងផ្សារហ្នឹងហើយគឺមានលក់ប្រភេទពុជៀនអញ្ចឹងឯងបងនេះមកធ្វើចឹងទៅម្យ៉ាងហ្នឹងហើយចាក់យកចាក់យកតែអញ្ចឹងល្អបងឯងធ្វើសមមើលស្មើដៃល្អណាហើយលក់មកផ្ទះហ្មងបងមកពាន់ណែចាចាំតិចទៀតយើងញ៉ាំខ្ញុំទិញគាត់យកទៅញ៉ាំyou
chăm viên sụp đấy đi thằng này. Kẹt xuống cái sủi chiêu này đặt xuống bia lâu ngày bia của bác thôi nha bia bác thôi vậy rồi dương chim kẹt cái bị sủi thòi nướng chân chua lại thế đó các bạn như tao ngỏ tại vì chúng ta nó chạy vô một bọc quá nó bọc tập tim ơn phi ấy nó vô là bà miếng tơ nó nóng miếng cây á có chan này mà ấn xoàng rồi chèn. Chua phong ấy là gì? Ninh Việt tất về màu ai nhỉ? Thầy này hào ấy bạn. Xuôi là o tiết á. Không thể nấn thầm bao nhiêu. Chà, phụ ấy kê tẹ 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 á. Năng ngay. Nó hay em khuyên bằng ai nè, cái phô trợn mình tén. Ngày nào mua dân chặt mây mây. Chà. Đụng cho nó chặt không? Hay chuẩn đánh tích tích đó ở miền môi chứ đó hơn. Này nó cái đầu lôi lại nè bông. Nên lại cái đầu lôi đấy.
អូចាឡើងទុំនេះហ្នឹងក៏ពីដើមចាបាត់ទៅលេងបងហ្នឹងហើយអូចូលឡើងមកចេញពេលដែលវាឆ្អិនចឹងទៅគេដាក់វាឲ្យស្រក ទុកវាស្អាតចឹងទៅទុកឲ្យយើងចាក់ទៀតកុំឲ្យវាជាប់ចាប់ខ្ញុំ2ហ៎បងឥឡូវយើងឃើញការចាក់របស់គាត់ហើយក៏ដូចជាបង្ហាញទីនំរបស់គាត់ឆ្អិនរួចរាល់ហើយអញ្ចឹងយើងទិញយកទៅញ៉ាំតែម្ដងហ្នឹងហើយនេះគឺជាចំណងចំណូលចិត្តដែលខ្ញុំចង់ញ៉ាំហើយខ្ញុំចូលចិត្តញ៉ាំណាពោតចៀនពោតចៀនអូដឹងតែឆ្ងាញ់តែម្ដងចាបងនេះទិញរួចរាល់ហើយអរគុណចាជម្រាបលាចា